លោកម្ចាស់ខ្ញុំកំពុងតែមានវិបត្តិតែខ្ញុំអាចសួរលោកម្ចាស់មួយសំណួរបានទេហើយមានទីអីសួរមកសួរពី3ក៏បានដែរពេលមានវិបត្តិត្រូវតែចេះជួយគ្នាលោកម្ចាស់ជួយគិតមើលសងសាខ្ញុំកំពុងតែនិយាយទូរស័ព្ទជាមួយខ្ញុំនឹងស្រាប់តែលឺសលេងប្រុសហៅថាអូនអូនហុចកសែឲ្យបងតិចមកដល់ពេលខ្ញុំសួរថាណាគេគេថាបងប្រុសរបស់គេអានឹងត្រូវជឿអត់លោកម្ចាស់ហើយបើគេថាបងប្រុសគឺបងប្រុសហើយហើយមិនសង្ស័យយល់អត់មានសង្ស័យកុំសង្ស័យច្រើនពេកជួនកាលការសង្ស័យរបស់យើងមិនមែនជាការពិតទេដូចជាគ្រួសារយើងអញ្ចឹងបើសិនជាគ្រួសារណាមានការសង្ស័យច្រើនគ្រួសារនោះគ្មានសុភមង្គលទេលោកម្ចាស់និយាយត្រូវឯក៏ប៉ុន្តែលោកម្ចាស់ហើយចុះបើសិនជាការពិតវិញនោះអើបើការពិតគឺមានប្រុសហើយហើយចុះបើមិនមែនជាការពិតចុំឲ្យវល់មែនបើមិនទាន់ឃើញការពិតច្បាស់លាស់ទេកុំសង្ស័យត្រូវតែស្មោះរហូតបើគេចង់លាក់បាំងរហូតឲ្យគេលាក់បាំងរហូតទៅហើយចុះបើយូរទៅស្រឡាញ់ខ្លាំងចង់ចូលស្ដីអើហើយចុះមិនចូលស្ដីទៅហើយចុះបើគេលាក់រហូតដល់ថ្ងៃរៀបការគិតយ៉ាងម៉េចលោកម្ចាស់អើហើយមិនការទៅចុះហើយបើអញ្ចឹងការហើយមិនហួសពេលហើយលោកម្ចាស់ហួសទៅណាបើការហើយជារបស់យើងហើយប៉ុន្តែខ្ញុំខ្លាចប្រពន្ធខ្ញុំអត់សេណាលោកម្ចាស់ហើយចាំបាច់ខ្សឹបលោកម្ចាស់កុំលេសសើចជាមួយខ្ញុំមើខ្ញុំបារម្ភរឿងនឹងមែនណាហើយបារម្ភធ្វើអីមិនទៅបើការជាមួយយើងមិនន័យថាគូដែលព្រះប្រទានឲ្យហើយហើយអស់ស្អីក៏អស់ទៅហើយមានតែសំខាន់ស្អីយ៉ាងហ្នឹងការសំខាន់ត្រូវតែគិតថាគេជាគូព្រេងរបស់យើងគេកើតមកដើម្បីធ្វើប្រពន្ធយើងផ្ញើជីវិតនឹងយើងហើយយើងចង់បោះបង់ប្រពន្ធយើងចោលឲ្យទៅនរណាទៀតហើយមិនចេះអាណិតគ្នារីអែសំខាន់ស៊ីបាយចិត្តរួចហើយទៅយកហែលមកកំប៉ុងមកអូភ្លេចប្រាប់លោកម្ចាស់ហែលអស់ពីទូតកោហើយហើយចាំមិនទៅទិញផ្ទះចិនចិត្តនេះផ្លែទៅបំទៅទីយើងអត់ស៊ីបាយអូមកលោកម្ចាស់ខ្ញុំទៅលើហើយទៅទិញសិនមកបានស៊ីបាយតការផ្ដល់ជូនពិសេសក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌទិញភេសជ្ជៈហែលចំនួន3កែសថែមជូនចានស្រាក់ដ៏ស្រស់ស្អាតមួយភ្លាមៗតោះចាំអីទៀតពិសាហែលបានទាំងរង្វាន់បានទាំងសុខភាពល្អកម្មវិធីប្រូម៉ូសិនពិសេសនេះដល់ជូនចាប់ពីថ្ងៃទី6ខែកញ្ញាបិណ្ឌទី1ភេសជ្ជៈរបស់លោក1500ភ្ជុំបិណ្ឌធំបាទស្រឡាញ់សុខភាពគិតដល់ភេសជ្ជៈហែលជាភេសជ្ជៈរបស់លោកអ្នក